សួស្តីស្រីស្រស់ទំនេរឬទេថ្ងៃហ្នឹងឲ្យបងនេះនាំទៅផឹកកាហ្វេឬក៏ផឹកទឹកត្នោតជូរបានឬក៏អត់ខ្ញុំមិនតន័យចំពោះអ្នកឯងឡើយកុំមកផ្ទះខ្ញុំឲ្យបបួលខ្ញុំអញ្ចឹងទៀតខ្ញុំមិនតែជាមួយទេបបួលប្រុសបងមិនឃើញមានណាគេមកបបួលអូននឹងហើយទៅបងចង់ឲ្យដែរហើស្គាល់ពិភពលោកខាងក្រៅនឹងគេចុះបងឯងយប់ហើយជីកង់ផ្ដេះផ្ដាស់ស្អីទេប្រយ័ត្នឆ្កែដេញខំទៅមកជីកង់ថ្មនឹងបងជិះឲ្យធូរទៅសៃទៅសងខ្លះតើអូនអូនឯងចេះដឹងស្អីដែរខ្ញុំអត់មានចេះដឹងអីទេគ្រាន់តែមិនចង់ឲ្យបងឯងណាជីកង់កាត់យប់អញ្ចឹងវាអត់លុយទេចាំបាច់ទៅលុយរកស្អីទេបងជិះទៅបងធម្មតាសោះហ្នឹងរឿងកំហឹងសងសើនៅតូបលក់ទឹកផ្លែឈើស្រស់ទឹកផ្លែឈើស្រស់ស្រស់ទឹកផ្លែឈើស្រស់ស្រស់ផឹកហើយត្រជាក់ស្រួលមិនមានគីមីអ្វីនោះទេស្រស់ល្អគ្រប់បែបយ៉ាងតែម្ដងមេឃក្ដៅបានទឹកត្រជាក់ត្រជាក់បែបនេះដឹងតែឆ្ងាញ់មាត់ត្រជាក់ដល់បេះដូងជាមិនខានពូខ្ញុំទិញដូងពីរផ្លែថ្ងៃហ្នឹងយកតែដូងទេមិនយកអ្វីផ្សេងទេក្មួយពូបើខ្ញុំទិញតែប៉ុណ្ណឹងពូដាក់ឲ្យប៉ុណ្ណឹងមកសួរគេអីក៏ច្រើនយ៉ាងនេះទេពូពូគ្រាន់តែសួរសោះកុំឲ្យមកម្ដងទៀតវាខកជើងនោះអីអញ្ចឹងចាំពូកាប់ដងឲ្យចុះណាបាទពូដាក់មកឲ្យលឿនលឿនមកអញ្ចឹងចាំតិញរួចឥឡូវឲ្យក្មួយសម្លាញ់មិនដឹងជាប្រញាប់អីពេកទេវ៉ៃម៉ែប្រើមកតែមួយផ្លែទេបើយូម៉ែខ្ញុំវាយខ្ញុំពូទៅរងចំនួនឲ្យគាត់វាយពូមែនអូយយ៉ាប់តែម្ដងហើយពូអើអើដឹងហើយណេះដងពីរផ្លែបាទអរគុណហើយពូណេះពូថ្លៃដងពីរផ្លែរបស់ពូខ្ញុំទៅវិញសិនហើយណាពូនិយាយហើយនីសុងក៏បានចាក់ចេញទៅក្មេងម្នាក់នេះមកឲ្យតែបានប្រកែកជាមួយឯងឲ្យទាល់តែបានអញ្ចឹងហ្មងនៅមុខផ្ទះកូននឹងប្រាឲ្យទៅទិញដងពីរផ្លែមិនដឹងថាទៅដល់ណាហើយទេហើយមិនតន់មកវិញទៀតអីមីអូនណែមីអូនឯងទៅតាមមើលក្មួយបន្តិចមើលនៅក្នុងភូមិជើងសោះបងឯងអីក៏បារម្ភសប្បាយម្ល៉េះតែបន្តិចទៀតណាមកដល់ផ្ទះវិញហើយប្រាគ្មានបានដូចចិត្តស្អីទេណែក្មួយតូចញេបនឹងហើយបានប្រាឲ្យទៅតាមនោះអីបងឯងអង្គុយឲ្យទៅស្ងៀមស្ងៀមទៅកូនបងឯងនឹងរត់ត្រីមកដល់ឥឡូវនឹងហើយប្រយពេកតិចខ្ចោលកទៅបងឯងនោះនេះពេលនោះផងដែរនីសងក៏បានមកដល់តែម្ដងនោះមកដល់ហើយកូនសម្លាញ់បងឯងនោះទៅយូរម្លេះកូនអូយម៉ែធ្វើមើលតែផ្លូវមួយចំអាមឲ្យកូនដើរដល់អញ្ចឹងម៉ែបារម្ភណែតោះកូនចូលក្នុងបាទម៉ែពីរអ្នកកូនក៏បានចូលទៅក្នុងតែម្ដងពីរអ្នកម៉ែកូននេះមិនដឹងជាស្អីទេខណៈនោះកំឡោះម្នាក់ក៏ជិះម៉ូតូមកឆប់ពីមុខនាងជាយ៉ាសួស្ដីស្រីស្រស់ទំនេរឬទេថ្ងៃហ្នឹងឲ្យបងនេះនាំទៅផឹកកាហ្វេឬក៏ផឹកទឹកត្នោតជូរបានឬក៏អត់ខ្ញុំមិនតន័យចំពោះអ្នកឯងឡើយកុំមកផ្ទះខ្ញុំឲ្យបបួលខ្ញុំអញ្ចឹងទៀតខ្ញុំមិនតែជាមួយទេបបួលប្រុសបងមិនឃើញមានណាគេមកបបួលអូននឹងហើយទៅបងចង់ឲ្យដែរហើស្គាល់ពិភពលោកខាងក្រៅនឹងគេខ្ញុំបានស្គាល់ហើយមិនបាច់មកបបួលអ្វីទៀតទេចេញពីមុខផ្ទះខ្ញុំចុះផ្ទះអូនឯងមានសង់ពីឥដ្ឋឬក៏ថ្មដែរទេហើយម៉េចសួររកអីបងមើលទៅអូនឯងសង្ស័យតែញ៉ាំតែដុំថ្មនោះទេបានជាក្បាលរឹងដល់ថ្នាក់នឹងនោះខ្ញុំហូបអីក៏ស្រេចតែខ្ញុំដូចមិនមានអីពាក់ព័ន្ធជាមួយនរណាផងនឹងទូទំពីឥដ្ឋក៏ជាមររបស់ខ្ញុំដែរតែរឹងរូសទៅចេះពេកប្រយ័ត្នបងលេងតាមផ្លូវកាត់វិញម្ដងណាផ្លូវត្រូវពិបាកដែរផ្លូវកាត់អាចនឹងស៊ីផុយហើយចាំតែមើលទៅនិយាយហើយនីខ្លាមក៏បានចាក់ចេញទៅមនុស្សនេះចាំជីពិបាកមែនទេនីពេលរសៀលនីខ្លាមមកដល់ផ្ទះមនុស្សស្រីម្នាក់បងខ្លាមបងឯងមកមានការអីមែនទេបងមករអូនឯងហ្នឹងហើយសួរបែបហ្នឹងដូចជាមិនចង់ឲ្យបងមកអញ្ចឹងបាទអញ្ចឹងចូលក្នុងសិនមកខ្ញុំស្មានថាបងឯងភ្លេចខ្ញុំហើយតាបងទៅភ្លេចធ្វើស្អីពួកយើងខានជួបគ្នាយូរដែរហើយបងឯងសុខសប្បាយឬអត់បងមិនសូវជាសុខប្រមាណនោះទេព្រោះតែនឹកអូនឯងពេកនោះអីសម្ដីនេះផ្អែមណាស់ណោះ
ពួកយើងមករំលឹករឿងកន្លងទៅណោះរឿងកន្លងអីខ្លះទៅខ្ញុំភ្លេចអស់ហើយនីខ្លាមក៏ស្រាប់តែច្របាច់កនាងច័ន្ទយកតែម្ដងស្លាប់ឲ្យផុតផុតទៅយើងមិនចង់ឃើញមុខនាងទៀតទេអើយបងក្លាមបងក្លាមអើយកុំធ្វើបាបខ្ញុំអីអឺយើងអស់អារម្មណ៍យូរហើយយើងលែងចង់ឃើញសម្បិតមុខរបស់នាងបើនាងទៅឲ្យផុតគ្រប់យ៉ាងនឹងល្អហើយក៏កុំឲ្យនាងបានទៅលើអ្នកណាទៀតក្រៅពីយើងបើយើងអស់ក្តីស្រឡាញ់ហើយក៏ឲ្យវារលត់តាមមនុស្សដូចគ្នានាងច័ន្ទក៏ផុតដង្ហើមទៅតែម្ដងឪយើងក៏មិនបានយើងក៏មិនដាច់ចិត្តឲ្យឪយើងយកនាងមកធ្វើជាម៉ែចុងយើងដែរនីខ្លាមក៏បានចាក់ចេញទៅនីពេលជប់ឡើងនីពិថាជិះកង់មកកាត់មុខផ្ទះពូអៀពូពិសាបាយហើយនៅថ្មហ្នឹងពូពូទៅម្ហូបឲ្យមិញទេក្មួយក្មួយឯងទៅណាកាត់យប់អញ្ចឹងក្មួយខ្ញុំលក់យូរចុកចកេះទើបចង់ជិះកង់ហាត់ប្រាណខ្លះអញ្ចឹងទៅណាពូអើអូវាយឺតតសៃតសងអញ្ចឹងខ្លះក៏ល្អដែរនេះពេលនោះផងដែរនាងជាយ៉ាក៏ចេញពីខាងក្នុងមកតែម្ដងខ្ញុំមកហៅពុកចូលក្នុងនឹងហើយពុកនៅនិយាយជាមួយនឹងក្មួយពេទ្យថានេះកូនឯងចូលទៅក្នុងមុនទៅកូនចាំបងឯងយប់ហើយជីកង់ផ្ដេះផ្ដាស់ស្អីទេប្រយ័ត្នឆ្កែដេញខំទៅមកជីកង់ថ្មនឹងបងជិះឲ្យធូរតសៃតសងខ្លះតើអូនអូនឯងចេះដឹងស្អីដែរខ្ញុំអត់មានចេះដឹងអីទេគ្រាន់តែមិនចង់ឲ្យបងឯងណាជីកង់កាត់យប់អញ្ចឹងវាអត់លុយទេចាំបាច់ទៅលុយរកស្អីទេបងជិះទៅបងធម្មតាសោះហ្នឹងតោះពុកចូលទៅខាងក្នុងអើតោះកូនណែពូចូលទៅក្នុងសិនឲ្យណាក្មួយបាទពូពូអៀនិងកូនស្រីក៏បានចូលទៅខាងក្នុងតែម្ដងនារីម្នាក់នេះឆ្នាស់មែនត្មងពូកែនក៏បានមកដល់ផ្ទះនាងច័ន្ទព្រមទាំងស្រែកហៅរកនាងច័ន្ទអើយណៃណាយើងមកឲ្យច័ន្ទនៅក្នុងផ្ទះមែនទេពូចូលទៅមើលដល់ក្នុងផ្ទះត្មងទៅមិនបាច់ស្រែកហៅអញ្ចឹងនាំទៅហត់មាត់ទេពូឯងនេះដើរតាមយើងមាត់នៅស្ងៀមទៅមិនបានទេអីយើងចង់ឲ្យនាងចេញមកទទួលយើងពូកំលែងចរឹកពេកមើលតិចត្រូវឥឡូវឲ្យឯងពូកែនក៏បានចូលទៅខាងក្នុងរកនាងច័ន្ទដល់ក្នុងផ្ទះតែក៏បានឃើញនាងដេកនៅលើឥដ្ឋទៅវិញច័ន្ទហើយម៉េចមកដេកនៅនឹងវិញច័ន្ទពូនាងច័ន្ទដូចជាលែងដកដង្ហើមហើយពូមានរឿងអីកើតឡើងចំពោះនាងទៅម៉េចក៏ខ្លាចទៅជាអញ្ចឹងទៅវិញច័ន្ទដឹងខ្លួនវិញមកពួកយើងចិត្តចូលរងការហើយណាហេតុអីក៏នាងទៅចោលយើងអញ្ចឹងកាត់ចិត្តទៅពូពូកែនក៏បានរៀបចំពិធីបន់សពឲ្យនាងច័ន្ទប្រពន្ធក្រោយពុកស្លាប់មុនចូលរោងការទៅទៀតចូលរួមសោកស្ដាយផងណាពុកមិនគួរមានរឿងអញ្ចឹងទេតើអ្នកណាជាអ្នកធ្វើបែបនេះដាក់នាងចូលរួមសោកស្ដាយផងណាពូចំពោះការបាត់បង់មួយនេះអឺពូអរគុណហើយដែលមកតាប់តែឃើញមុខគ្នាថ្ងៃមុនសោះមិនគួរណែឯងទៅចោលជាងអញ្ចឹងទេជីវិតមនុស្សមើលមិនឃើញទេអូនកុំប្របាក់ចិត្តអីខ្ញុំគិតថាលាត្រឡប់ទៅផ្ទះវិញហើយចាំបងជូនអូនឯងទៅវិញចុះខ្ញុំអាចទៅដល់ខ្លួនឯងបានមិនបាច់រំខានទេតោះទៅជាមួយគ្នានាងជាយ៉ានិងនីពិថាក៏បានចាកចេញទៅចង់ជាក្បាលរឹងមែននៅតាមផ្លូវរឿងនេះវាកើតឡើងដូចជាលឿនពេកហើយខ្ញុំសោកស្ដាយនាងណាស់ហេតុអីក៏សោកសក់កើតរឿងអញ្ចឹងជីវិតមនុស្សពិតជាមើលមិនឃើញមែនថ្ងៃនេះនៅរស់តែមិនដឹងថារស់បានបែបណាទៀតរឿងស្លាប់មើលមិនឃើញទេអាយុជីវិតយើងមិនអាចកំណត់ដោយចិត្តឯងបានឡើយថាត្រូវបន្តរស់នៅប្រមាណឆ្នាំ50ឆ្នាំ100ឆ្នាំទៅមុខអីនោះខ្ញុំសង្ឃឹមថារឿងគ្រប់យ៉ាងនឹងមានយុត្តិធម៌សម្រាប់អ្នកដែលស្លាប់ទៅប៉ូលីសគេគង់ទៅរកបានភ័ស្តុតាងចាប់អ្នកប្រព្រឹត្តនោះទេចា៎នេះពេលជប់ឡើងនាងអែមកំពុងតែងូតទឹកឲ្យកូននៅក្បែរពីងម៉ែងូតទឹកឲ្យកូនលឿនលឿនទៅកូនរងាណាស់ម៉ែហើយក៏ព្រឺសម្បល់ទៀតព្រឺសម្បល់រឿងស្អីកូននេះរាល់ថ្ងៃដូចមិនអញ្ចឹងផងនឹងក៏ព្រោះតែនៅក្នុងភូមិយើងនេះមានមនុស្សស្លាប់នោះអីម៉ែ
ខ្លាចសម្បើមណាស់ខ្លួនជាមនុស្សប្រុសសោះទោះបីកូនជាប្រុសក៏ខ្លាចដែរអឺអឺតោះរួចហើយឆាប់ចូលផ្ទះវិញទៅកូនពេលអ្នកម្ដាយកូនក៏បានចូលទៅខាងក្នុងតែម្ដងកូនប្រុសមិនថ្ងៃនេះផ្អាក់លក់អញ្ចឹងកូនខ្ញុំគ្មានអារម្មណ៍លក់ទេថ្ងៃហ្នឹងពេលមកពីបនគេរួចដូចជាអត់ចង់ធ្វើអីសោះតែម្ដងពុកអឺអាណិតគ្នាដែរ ត្រូវស្លាប់ទាំងវ័យក្មេងអញ្ចឹងមិនគួរណារឿងអកុសលកើតឡើងចំពោះគ្នាសោះប្រហែលជាអាយុគ្នាត្រូវអស់ត្រឹមនឹងហើយពុកអឺអញ្ចឹងកូនឯងឆាប់ចូលដេកទៅណាកូនបានពុកក៏ដូចគ្នាដែរនេះខ្លាចជាម្តងចឹងបំរុងទៅដល់លេងប៉ុន្តែពេលនោះផងដែរគេក៏បានជិះមកដល់ផ្ទះនាងច័ន្ទវិញតែម្ដងម៉េចក៏ខ្ញុំមកដល់នេះទៅវិញផ្ទះនេះគ្មានមនុស្សនៅទេ ទ្វារផ្ទះនាងច័ន្ទក៏ត្រូវបានបើកឡើងតែម្ដងអ្នកណាគេជាអ្នកបើកទ្វារផ្ទះនេះបើផ្ទះនេះគ្មានមនុស្សនៅផងនឹងតែយើងមិនខ្លាចទេនេះខ្លាមបំរុងជាម៉ូតូចេញទៅវិញតែក៏ក្រឡេកមើលលើដំបូលផ្ទះក៏ឃើញនាងច័ន្ទអង្គុយនៅទីនោះស្លាប់ហើយទៅផត់ផត់ទៅកុំចេញមកបន្លាចគេទៀត នាងច័ន្ទសាច់យ៉ាងគួរឲ្យខ្លាចនៅលើដំបូលផ្ទះកុំមកសាច់ឲ្យយើងលឺអីសោះនាងច័ន្ទលុកដៃចាំងវិញរបស់នាងមកចាប់ទៀងដៃនាងខ្លាមឲ្យរបត់ចេញពីស្មាមួយចំហៀងតែម្ដងអូយអូយអូយឈឺណាស់អូយអូយហេតុអីកញ្ញាធ្វើបែបនេះកុំចូលមកជិតយើងឲ្យសោះចេញឲ្យឆ្ងាយទៅ នាងច័ន្ទចូលមករកនាងខ្លាមដោយមកឈរពីលើខ្លួនគេព្រមទាំងជន់មួយទំហឹងមួយទំហឹងចាញ់ទៅថយចាញ់ពីយើងទៅគេហោឈៀមក៏ខ្លាក់តែម្ដងដោយប្រឹងរត់កិច្ចពីនាងច័ន្ទរហូតមកដល់ផ្ទះវិញពុកជួយខ្ញុំផងពុកជួយផងខ្មោចនាងច័ន្ទចង់សម្លាប់ខ្ញុំហើយនេះពេលនោះផងដែរអ្នកដែលគេហៅថាពុកបែរជានាងច័ន្ទទៅវិញចាញ់ទៅ ចាញ់ទៅនាងច័ន្ទកាត់បបាក់ដៃនីខ្លាមមួយចំហៀងទៀតចុះតែម្ដងអូយអូយដៃឯងទាំងពីរនេះសម្លាប់យើងមែនទេយើងមិនឲ្យឯងស្លាប់ទេយើងនឹងឲ្យឯងរស់នៅយ៉ាងវេទនានៅក្នុងគុកដោយការស្អប់ខ្ពើមខណៈនោះប៉ូលីសនិងពូកែនក៏បានមកដល់តែម្ដង កូនប្រុសខ្ញុំវានៅទីនេះពុកជួយខ្ញុំផងពុកនាងច័ន្ទវាចង់សម្លាប់ខ្ញុំហើយពុកពួកខ្ញុំនឹងធ្វើការទៅតាមនេះដូចគ្នាឯងត្រូវចាប់ខ្លួនហើយព្រោះឯងសម្លាប់មនុស្សតែខ្ញុំមិនបានធ្វើទេពុកជួយខ្ញុំផងនេះជាកំហុសរបស់ឯងយើងជួយឯងមិនបានទេយកគេទៅចុះលោកប៉ូលីសបាទពួកខ្ញុំយកទៅមន្ទីរពេទ្យមុនហើយនឹងបញ្ជូនចូលគុកតែម្ដងបាន ពុកជួយខ្ញុំផងមិនបានជាពុកធ្វើអញ្ចឹងនេះខ្លាមក៏ត្រូវប៉ូលីសនាំចាក់ចេញទៅនេះជាបាបកម្មរបស់ឯងយើងជួយឯងមិនបានទេក្រៅពីយកបាយទឹកទៅឲ្យឯងសាងអ្វីឯងទទួលបាននោះចាន់សូមទៅឲ្យបានសុខហើយអហោសិកម្មចំពោះរឿងរ៉ាវទាំងឡាយដែលកើតឡើងនៅក្នុងជាតិនេះផងចុះកម្មអ្នកណាធ្វើអ្នកនោះនឹងទទួល มันกูหมกประดาชีวิตแน่นาไหลปรุเนี่ยมันบ้านบังการชีวิตเกมานูเตเกมได้ตะลงงยกสำรามตะเพียเกวิ่งเตะก้นก้นอังกึดตะเมอใบเจ้าหนึ่งขนมเปรย์นี่วิชไงไปเพียพองเมียนนาเคยพองให้เกยกตะดะล้านออยทนล้านเกถือไอ้แม่นหายก้นสำรามกี่เจ้าขนมเปรย์เวียเหมือนเมียนป่าปอยมนุพองไม่เอ้ยขนมเปรย์ก็ได้แต่เจ้ายูยูตื้อกงตะรีเปียเวียเปียกาเต ថ្ងៃក្រោយបើយើងមិនលេងហាយចោលគេផ្សេងមិនលេងហាយចោលតើយើងយកកន្លែងណាលេងទៀតទៅគិតវិញឆ្ងាយអីកូនបើកន្លែងណាស្អាតយើងទៅលេងកន្លែងហ្នឹងទៅរឿងខ្មោចរើសសំរាមមានគ្រួសារមួយនោះចូលចិត្តចោលសំរាមរីបាយតាមផ្លូវសាធារណៈកន្លែងកំសាន្តនិងពាសវាលពាសការគ្រប់ទីកន្លែងមានថ្ងៃមួយនោះពូសយមីងសាំ នឹងកូនពីរនាក់កំពុងបើកបរថយន្តតាមដងផ្លូវសាធារណៈ
ពេលជីក្នុងឡានមីងសោយបានទម្លាក់កញ្ចក់ឡានរួចចោលសម្បកដបទឹកសុទ្ធទៅលើផ្លូវសាធារណៈខណៈខ្លួនកំពុងធ្វើដំណើរស្រាប់តែកូនប្រុសគាត់ឈ្មោះចែមបានស្រែកឡើងថាម៉ែម៉ែមិនក៏ម៉ែចោលសម្បកដបតាមផ្លូវអញ្ចឹងម៉ែអ្នកគ្រូខ្ញុំគាត់ប្រាប់ថាបើយើងចោលសម្បកដបពាសវាលពាសកាលអញ្ចឹងមិនល្អទេម៉ែម្យ៉ាងទៀតវាធ្វើឲ្យពងរីតាមផ្លូវសាធារណៈផងណាម៉ែយីអាកូននេះអញចោលទៅក្បាលណាអញចោលតែអញតើមានអ្នកណាទៅឃើញហើយអញចោលតែម្ដបសោះវាមិនពងរីទេបើគ្រូឯងចេះដឹងម៉េះមិនក៏មិនទៅប្រាប់គេគ្រប់គ្នាកុំឲ្យចោលសម្រាមដែលកោស្អុយរលួយនោះផងទៅម៉ែម៉ែនិយាយអញ្ចឹងមិនត្រូវម៉ែគ្រូកូនគាត់ចង់ឲ្យជាងមានទម្លាប់ល្អតើបើមនុស្សគ្រប់គ្នាគិតដូចម៉ែអញ្ចឹងតើពេលណាភូមិស្រុកយើងនឹងបានស្អាតតើតើយើងរួមគ្នាទាំងអស់គ្នាម្នាក់បន្តិចមកណាម៉ែថ្ងៃក្រោយយើងនឹងបានល្អទាំងអស់គ្នាយើហឺកូននេះឲ្យរៀនចេះដឹងតិចតួចង់មកបដៅអញផងបើអញអន់ណាមិនចាំហែងធំប៉ុណ្ណឹងហើយបានរៀនសូត្របែបនេះហេភ្លាមភ្លាមនោះពូសាំក៏បន្ថែមម៉ែកូននេះគ្រាន់តែរឿងប៉ុណ្ណឹងសោះក៏ឆ្លោះគ្នាដែរកូនចាំឯងក៏ដូចគ្នាបានរៀនសូត្រចេះដឹងតិចតួចកុំមកចង់បដៅម៉ែឯងធ្វើអីកូនឯងមើលទៅមើលនរណានរណាក៏គេចោលតាមផ្លូវដូចតែគ្នាដែរឲ្យតែមានកលែងស្ងាត់មនុស្សគេចោលតែប្រងព្រាតនឹងមានអ្នកខ្លះចោលសបកនំខ្លះចោលស្បង់លងរាយមិនដាច់ឃើញមាននរណាមហាម៥ផងនឹងមែនហើយប៉ាវីប៉ាវីឯងនិយាយត្រូវអាកូនចែមឯងនេះស្ដាប់ឪឯងនិយាយទៅមនុស្សក្នុងស្រុកយើងនេះបើត្រឹមត្រូវដូចតែកូនឯងថានោះប្រហែលជាមានតែក្នុងរឿងតែដឹងបើការពិតណាប្រហែលជាគ្មានទេពុកម៉ែកូននិយាយនេះគ្មានបំណងអាក្រក់ឬចង់បដៅម៉ែឪអីទេតែគ្រូកូនប្រាប់ថាបើធ្វើបែបហ្នឹងគឺជាទម្លាប់ល្អសម្រាប់ខ្លួនឯងផងដែរណាពុកម៉ែអើបើកូនឯងចង់ទម្លាប់ល្អក៏ធ្វើទៅគ្មានអ្នកណាមកសរសើរកូនឯងទេតែបើចង់បានគេឈ្មោះឲ្យគេសរសើរវិញនោះកូនឯងទៅកន្លែងណាដែលមានមនុស្សច្រើនហើយកូនឯងចុះរើសសម្រាមរួចថតបង្ហោះទៅមិនខ្វះទេអ្នកសរសើរម៉ែកូនមិនដែរចង់បានការសរសើរទេម៉ែហើយបើកូនធ្វើដើម្បីតែបង្អួតគេឲ្យគេសរសើរដដែលបានប្រយោជន៍អីចុងក្រោយសម្រាមនៅតែជាសម្រាមផុតមុខគេទម្លាក់ចោលដដែលមិនចង់ឆ្លួជាមួយឯងទេបើឯងចង់ធ្វើមនុស្សល្អក៏ធ្វើទៅហើយជួយប្រាប់គ្រូឯងផងបើមានពេលទំនេរចាំមកជួយរើសសម្រាមនៅផ្ទះយើងផងគ្រូខ្លួនឯងក៏ចោលដូចតែគ្នាដែរគ្រាន់តែកូនបានឃើញពេលបង្រៀនគេនិយាយឲ្យទៅវាសំសំទៅទេតាមពិតគ្រូខ្លួនឯងក៏គ្មានអីល្អជាងពួកយើងដែរគ្រូកូនហ្នឹងធ្វើមើលចេះដឹងតែខ្លួនឯងហើយកូនក៏ដូចគ្នាបានសម្ដីគ្រូបន្តិចបន្តួចលែងដឹងចាស់លែងដឹងទុំហើយសំបីតែម៉ែឪក៏ហ៊ានបដៅដែរគេរៀនឲ្យចេះដឹងសុភាពរៀបសារតែកូនឯងចេះដឹងណាស់ប្រហើនណាស់កូនមានបំណងល្អក៏ខុសដែរកូនចង់ប្រាប់ម៉ែឲ្យយល់ក៏ម៉ែគិតថាកូនបដៅកូនប្រហើនដែរតែណាស់ហើយបើកូននិយាយខុសឲ្យកូនសុំទោសកូនលែងហ៊ាននិយាយទៀតហើយដោយឃើញសកម្មភាពក្នុងគ្រួសារចេះតែច្រាំដាលច្រាំដាលទោះបីជាចែមធ្លាប់ទទួលគំនិតល្អពីអ្នកគ្រូមកក៏ដោយធ្លាប់បានប្រើប្រាស់ទម្លាប់មួយដេចក៏ដោយប៉ុន្តែទង្វើប្រចាំថ្ងៃគឺជាមេរៀនដ៏សំខាន់ដែលអប់រំឲ្យដកជាប់ក្នុងក្រអៅបេះដូងមិនយូរប៉ុន្មានចែមក៏ចាប់ផ្ដើមคล้ายជាមនុស្សពងរីដូចគ្នានឹងឪពុកម្ដាយរបស់គេផងដែរនៅជុំវិញផ្ទះរបស់ពួកគេពោពេញទៅដោយសម្រាមថ្ងៃមួយចែមមានជំងឺក្អកពុកម្ដាយគេបាននាំគេទៅពេទ្យចែមមានអាការៈក្ដៅខ្លួនផងក្អកផងអ្នកគ្រូពេទ្យសូមជួយពិនិត្យកូនខ្ញុំផងវាការជំងឺអីបានជាក្ដៅខ្លួនខ្លាំងហើយក្អកជាប់រហូតបែបនេះអ្នកគ្រូពេទ្យពិនិត្យរួចតបវិញថាអាអូនមានជំងឺរលាកសួតខ្លាំងប្រហែលមកពីតំបន់រស់នៅក្បែរមានធូលីច្រើនឬក៏ក្លិនអាក្រក់ច្រើនហើយមែនហើយអ្នកគ្រូពេទ្យនៅជុំវិញផ្ទះខ្ញុំមានសត្វតែសម្រាមនឹងថង់ផ្លាស្ទិកច្រើនហើយក្នុងផ្ទះក៏មានក្លិនសើល្អដែរខ្ញុំគិតតែប្រុងដុតវាចោលម្ដងកុំឲ្យវារាយប៉ាយពេញដីពេកមិនបានទេពូ
ពូអាចយកសំរាមទៅទុកដាក់កន្លែងគេប្រមូលសំរាមបើពូដុតវានឹងមានផ្សែងពុលអាចបំពុលបរិស្ថានវាមិនត្រឹមតែប៉ះពាល់ដល់គ្រួសារពូទេវាអាចប៉ះពាល់ដល់មនុស្សម្នាទូទៅដែលរស់នៅមូលដ្ឋានរបស់ពូផងដែរណាបាទអ្នកគ្រូបើអញ្ចឹងមិនអីទេចាំខ្ញុំទៅវិញខ្ញុំនឹងប្រមូលកាបដាក់ករុងយកទៅដាក់កន្លែងគេប្រមូលសំរាមដើម្បីកុំឲ្យរាយប៉ាយពេញដីខ្ញុំទៀតអាអូនលេបថ្នាំទាំងនេះតាមវិជ្ជបញ្ជានេះទៅតែ 3-4 ថ្ងៃនឹងបានធូរសះស្បើយហើយតែយ៉ាងណាកុំឲ្យរស់នៅក្នុងបរិស្ថានកខ្វក់បន្តទៀតវាមិនមានផលល្អសម្រាប់សុខភាពយើងទេពូសាំបានយល់ច្បាស់អំពីផលប៉ះពាល់នៃការចោលសំរាមជុំវិញបរិវេណដែលខ្លួនរស់នៅគាត់បាននាំប្រពន្ធរបស់គាត់សម្អាតផ្ទះសម្បែងទីធ្លាបរិវេណជុំវិញផ្ទះឲ្យមានសភាពបរិយាកាសល្អនេះក៏រាប់បានថាគាត់មានការភ្ញាក់រលឹកមួយកម្រិតដែរក៏ប៉ុន្តែទម្លាប់អាក្រក់មួយទៀតដែលមិនទាន់កែគឺការចោលសំរាមពាសវាលពាសកាលតាមទីសាធារណៈថ្ងៃសម្រាប់ចុងសប្តាហ៍មួយគាត់បាននាំគ្រួសារគាត់ទៅកំសាន្តក្នុងព្រៃកំសាន្តបែបធម្មជាតិព្រៃនេះស្ងាត់ល្អណាស់ម៉ែវាវាលស្មៅក៏ស្អាតទេសភាពក៏ស្អាតខ្យល់អាកាសក៏បរិសុទ្ធល្អណាស់ដែរណោះមិនមែនហើយពុកវីមើលតែយើងអាចឈប់សម្រាកកន្លែងនេះហើយយើងអាចហូបបាយនៅទីនេះដើម្បីស្រូបយកបរិយាកាសធម្មជាតិឲ្យស្រស់ស្រាយម្ដងយើងខានបានស្រូបខ្យល់ធម្មជាតិបែបនេះយូរមកហើយតោះកូនចែមជួយក្រាកន្ទេលរៀបចំបាយតឹងបាទម៉ែកញ្ចប់បាយម៉ែទុកកន្លែងណាម៉ែខ្ញុំរកមិនឃើញទេម៉ែទុកក្នុងគូឡានមានទាំងកញ្ចប់បាយមានទាំងម្ហូបមានទាំងទឹកផ្លែឈើផងដែរកូនចែមឯងជួយរៀបចំក្រាលកន្ទេលនិងសម្អាតទីធ្លាក្បែរក្បែរកន្លែងយើងអង្គុយនោះជាមួយម៉ែកូនទៅណាចាំពុកជួយលើករបស់ធ្ងន់ធ្ងន់ចេញឲ្យបាទពុកមិនដែរកូនចែមបាយក្នុងព្រៃបែបហ្នឹងឆ្ងាញ់ទេឆ្ងាញ់តើពុកមិនឆ្ងាញ់ម៉េចបើម្ហូបម៉ែអ្នកធ្វើហើយកូនឯងនេះក្បាលខូចណាស់កុំមកបញ្ជូម៉ែអីម៉ែដឹងហើយមិនមែនបញ្ជូទេម៉ែកូននិយាយការពិតណាកូនឯងពេលដឹងក៏ដូចជាដឹងណាស់ពេលខូចក៏ខូចណាស់ដែរណ៎ហើយម៉ែកូនកុំប្រកែកគ្នាអីបើសិនជាឆ្ងាញ់ហើយដាក់អូណានៃម្ដងទៅខ្យល់ក្នុងព្រៃក៏បរិសុទ្ធមិនដូចខ្យល់នៅផ្ទះយើងទេទីនេះខ្យល់ធម្មជាតិពិតពិតមិនដូចខ្យល់នៅផ្ទះទីមានតែខ្យល់កង្ហានិងខ្យល់ម៉ាស៊ីនត្រជាក់ពេលខ្យល់មកម្ដងរងាឡើងព្រឺរោមអស់ហើយម៉ែចាំញ៉ាំបាយរួចសម្រាប់រៀងប្រលប់បន្តិចសឹមយើងត្រឡប់ទៅផ្ទះវិញពេលនោះពូសាំមីងសោយនិងចែមក៏បាននាំគ្នាដេកលេងនឹងអង្រឹងហើយជជែកគ្នាលេងកន្លែងនេះស្ងប់ស្ងាត់ល្អណាស់ប្រហែលមិនសូវមានមនុស្សម្នាមកលេងទេមើលទៅមានតាម៉ែវាឯងមើលទៅវាលខ្នក់ឃើញទេមានសំរាមនេះបញ្ជាក់ថាមានមនុស្សមកលេងដែរហើយអូមែនតាប៉ុន្តែប្រហែលមិនសូវសម្បូរទេទើបមានសំរាមតិចតួចបើមានគេមកច្រើនប្រហែលជាមានសំរាមច្រើនដែរហើយកូនគិតថាមិនមែនតែដឹងម៉ែកន្លែងស្ងប់ស្ងាត់ហើយមានបរិយាកាសល្អយ៉ាងនេះប្រហែលជាមានគេមកលេងច្រើនដែរហើយបើមានមនុស្សមកច្រើនក៏នឹងមានសំរាមច្រើនហើយតែមានមនុស្សមកតែងតែយករបស់របរមកហូបហើយតែហូបហើយតែងតែសល់សម្បកសល់កញ្ចប់ហើយមនុស្សមិនដូចគ្នាទេម៉ែពុកមានអ្នកខ្លះគេវិចខ្ចប់សម្រាមគេទៅផ្ទះវិញគេមិនចោលរាយប៉ាយទេកូនចង់ថាគេមិនរាយដូចជាម៉ែមែនកូនមិនថាអញ្ចឹងទេប៉ុន្តែកូនគិតថាមានអ្នកខ្លះគេយកសម្រាមទៅផ្ទះវិញគេមិនដែលទៅល្ងង់យកសម្រាមទៅផ្ទះគេវិញទេកូនកូនអញគិតទៅមើលបើចោលនៅក្នុងព្រៃនេះវាឆ្ងាយពីផ្ទះផងគ្មាននរណាឃើញផងហើយគេយកទៅដាក់ឡានឲ្យធ្ងន់ឡានគេធ្វើអីមែនហើយកូនសម្រាមគេចោលក្នុងព្រៃវាមិនមានប៉ះពាល់មនុស្សផងម៉ែអើយក្នុងព្រៃក៏ដោយតែចោលយូរយូរទៅគង់តរាយពីវាពីកាទេថ្ងៃក្រោយបើយើងមិនលេងហើយចោលគេផ្សេងមិនលេងហើយចោលតើយើងយកកន្លែងណាលេងទៀតទៅគិតវិញឆ្ងាយអីកូនបើកន្លែងណាស្អាតយើងទៅលេងកន្លែងហ្នឹងទៅបើកន្លែងមិនស្អាតយើងកុំទៅលេងទៀតធ្វើមើលតែខ្វះកន្លែងដើរលេងណាអញ្ចឹង
Nâng ấy, bà này, cổng kết rương nâng tiết. Ngay riêng trề mình tích đài hay. To, dương tập tiết huynh. Bục miền nát này bà tiết chứ môi mật phẹt bục phóng. Này dì rốn, bộ kế của bà nòm khní rịp trăm ị văn đạc làn. Đào cháu bần xòl nớ xâm ràm rí bài bình bầy. Bù xắm, mình xói. Hạ đôi chi mình dô bì ca lực láng ra bọc côn xò. Bê thơ đầm nào tam phấn. Bộ kế bàn khơi miến nẹ lụi chơi tam phơi có chốc tình. Chai chai, chết mà sinh bà mán. Chà mà sinh bà bòn riêng. Xong bây sinh bì bòn pram rồi bàn ọt chai. Chà bàn. Ai bây sinh mau, nè, lùi. Chà ọ cùn tràn. Cái bê chênh lan bần tò mó. Chai nâng mình xói, nôm khí bọ chết hồn. Sạp tè mau chịt phơi bọt chù bà tè bà hai bì rồi mát. Bù xám có hộp chết đài. Cót bàn bái kinh chọt phía lán, rút tùm lẹ xâm bọt chê chào. Đọc phía hai, mai viên nâng côn dốc ở văn chọc phong ná, nhóm bình nhập tập phía mật phẹo bằng tích. Này dì rún, bu sám có chọc phía lán, rút tiên dốc mà tổ chí chanh vừng. Mình bàn đọc pram thì tì phóng, sạp tà miền nẹ chật khang rút mộc pram. Nẹ xoay ơi, bu sám đuôn mà tô. Bục vi ơi. Cảm giảm mạch hai. Về rốt tật đáy, khơi bu xăm ra ơ xa bọ chết đại quạt tớp cha môn này bẩn tích. Hai đua mà tô bọc các bác nâng khơn phần. Bục vi ơi, đừng có luồn láng. Bọn bà ôn ơi, chùa dọc đây chăm tập bẹt phong. Về nút, miên nẹ chật kháng bí bầy nẹ. Bàn lớp bu xăm tàng khuôn sức đốt sức đấng. Đã lán dọc tờ bẹn. Về tật đó môn tì bẹn. Ấn á sạch nhiệt chôn rung cổ nô. Xôm cho rùm sọc sức đài phong ná. Quát bàn bắt bằng chì vất môn bêl mà đo môn tì bến rụi bạch ở hơi. Bục vị ơi! Hãy đây cả anh, chết đại tới chó của nhầm mình lệ. Tế bạc đà ơi, mày cần nẹ khô cơ mình lệ. Bà đây cái nhầm chì mà nụ lọ. Hãy đây có quát ai chịu khởi mình lệ. Bốc ơi, bốc. Ai khi nhầm ruột nơi chị mùi nẹ nà. Bốc tới chào mai, tới chào con hai. Cô bà ơi, mày có mình chơi bốc nhầm phong. Nẹ sò dư. Bên nín quạt tự bàn sọc hai. Cắt chất khá tây. Dương nòm quạt dọc tự phía vinh. Rịp chăm thư phước bồn tiên ạch con. Cái nhóm tự tùa dọc một bàn tê. Bóng bồn ơi. Hãy đây có quạt tư lươn mà lê. Cái bần tịch mớ. Bộ quạt cả bàn đất sắp bù xăm một tè vinh. Đàm bay rịp chăm thư phước bồn tám bà bây nì. Con trai mơ ơi. Chà bì bè nì tớ, dưỡng khá mì nẹ tì bằng tiệt lại. Bụng con, quạt tay chào dưỡng hai. Dưỡng nơi ta bì nẹ. Mai à nạch con nà. Trời gầm bì ở bọc tên khuôn nơi khá mê anh. Mai ơi, như mà nạch bọc. Quát mình xám sạp tê. Bé thì ngay quát cho chạy lên chỉ mùi dương. Ta bê dục quát thì cho dương bắt hơi. Con ơi, công dụng ấy. Khai bình lẫn bột ảnh từ tèn mình sẵn ngọn. Bắt mày. Tại mai có trở chụp dùm đây. Sạch đi. Dương trở dục bục ảnh tập bố chị hả? Có mọi tay hả không? Kê mình ai tục dù tê. Mai ơi mai. Bà ốc bị bục tớ. Con lên bàn ta riêng tiệt hay. Mấy bàn con đi dình chẳng. Con lên miên nẹ rốt lôi ai con ta riêng tiệt hay. Không kịch bạp nâng ấy con. Đó rạp nà, mai nơi miên chỉ vấn. Mai nơi không rộng lùi ai cô nà riêng ai khán tạp bán.
แต่กูนเตรปรังเรียนนะกูนบัดไม้กูนนั่งมันอ้อยไม้อสังคมเตะลูกสายหลังไอ้หลังสับปกกูนเตรบานโบจีไฮเนื้อตะปีเนี่ยไม้กูนตีบัดไม้ส้มไม้กุมปรุยยื่นเนื้อตะปีเนี่ยเมนแต่กูนนั่งคอมเรียนไปกูนทมลังกูนนั่งจึงจำไม้มันเอาไปเลี้ยงขโมยปกปิดบ้านจัดเต้กูนเตรคอมรินทเวจีมนุลออนากูนปีมนไม้แตงแต่มันโยลปีกำหนดกูนเปิลกูนมันอ้อยไม้เจ้าสำรามตามเพลิงไม้สดายถ่าอ้อยกูนไม้แสนสอกสดายนะบากันเนาะปกไม้จื้อตามสำดายกูนสำดายครูกูนประหารเป็นนิ่งปกโกนก็มันบานสลับได้ไม่เอ้ยก็มันจ้องไอ้ปกไม้เจ้าสำรามตามเพลเตะปลุกครูโกนทับมันเม้นตรำตาจิกาบมปุ้ยปาริธานเตะทายมแตงน้อมครูถนัดโดนเนตเฟอร์ดำน้าเตี้ยพองเป็นนี่ไม่ยอมจะมาหายโกนสมโกนมันตอกำหนดละอ่อนมาโกนติดจ้องไม่นึกเฟอร์ตามกำหนดโกนจับไปเป็นนี่ต่อเติมมวยไข่ใกล้หมองยื่นลุลานยื่นตะโกนกรอนบานเลยกะคลาจะดำต้นรกสีมาย่างยื่นซ้อนมาโตมุ้ยกรอนจีดบโกนตะเรียนได้ลานยื่นจ้าเฮาสรีตีบลุบานประมาณเตอร์ไหมบานปีบิปอนก็ยกเตอร์ตกเจ้านอนแต่เจริจำมาย่างไม้ก็มันแจบากลานได้กรอยเป็นมิงซอยบานจุ้ยโตเกลุเนิบสาគាត់មានដើមទុនខ្លះក្រាន់បង់សាលាឲ្យកូនរៀននិងទិញបន្លែត្រីសាច់សម្រាប់លក់ដូរយកកម្រៃចិញ្ចឹមកូនមានពេលខ្លះថ្ងៃកូនសម្រាប់រៀនគាត់បាននាំកូនទៅបេះបន្លែតាមព្រៃដំបានជនបទវាស្រែមានថ្ងៃមួយគាត់ក៏ទៅដល់កន្លែងដែលគាត់ធ្លាប់ទៅកំសាន្តជាមួយខ្មោចពូសាំគាត់ឃើញកន្លែងនោះគាត់នឹកប្តីគាត់ណាស់ថ្ងៃនេះយើងដូចជាល្ងាចពេកហើយកូនតោះយើងប្រញាប់ទៅផ្ទះវិញខ្លាចយប់តន់ម៉ែម៉ែនុណូកន្លែងយើងមកលេងជាមួយពុកកានៅរស់ចាមែនហើយកូនឃើញកន្លែងនឹងដូចជាឃើញពុកកូនអញ្ចឹងចែមអើយជួយពុកផងម៉ែវាអើយជួយខ្ញុំផងសំលេងអីម៉ែតិចខ្មោចពុកលងទៅម៉ែមិនដឹងទីកូនពុកវាកុំលងខ្ញុំនឹងកូនអីពួកខ្ញុំលោកបាត់ណាស់ខ្ញុំខ្លាចណាស់កុំខ្លាចខ្ញុំអីខ្ញុំមិនធ្វើបាបម៉ែវាឯងនឹងកូនទេប៉ុន្តែខ្ញុំមានរឿងចង់ផ្ដាំមានរឿងអីឆាប់និយាយមកខ្ញុំខ្លាចណាស់ពុកអើយពុកកូននឹកពុកណាស់ពុកឲ្យកូនឃើញបន្តិចបានទេកុំអីកូនពុកមានរូបរាងអាក្រក់ណាស់ខ្លាចកូនឃើញកូននឹងខ្លាចពុកហើយកូនមិនខ្លាចពុកទេពុកឆាប់ចេញមកពុករំពេចនេះខ្មោចពូសាំងក៏លេចរូបរាងអាក្រក់គួរឲ្យខ្ពើមរអាយមិនក៏ពុកវាឯងមានរូបរាងអាក្រក់ម្ល៉េះហើយធំក្លិនតែសម្រាប់បែបនឹងម៉ែវាឯងត្រូវចាំថានេះជាកម្មរបស់ខ្ញុំទេក្រោយពេលខ្ញុំស្លាប់ទៅត្រូវយមបាលដាក់ទោសឲ្យខ្ញុំធ្វើជាខ្មោចរើសសម្រាមខ្ញុំដើររើសគ្មានពេលសម្រាកទេតែសម្រាមនៅតែមិនចេះអស់បើខ្ញុំមិនរើសទេនឹងត្រូវគេវាយធ្វើបាបសម្បកចេកតាមផ្លូវក៏ខ្ញុំរើសមិនអស់ទេហើយសម្រាមក្នុងព្រៃនេះក៏រើសមិនចេះអស់ដែរដូចនេះម៉ែវាឯងនឹងកូនកុំទម្លាប់ចោលសម្រាមទៀតអីពេលត្រឡប់ទៅផ្ទះវិញជួយយកចង្ហាន់ទៅវត្តអូទិសកុសលផលបុណ្យឲ្យខ្ញុំបានរួចពីកម្មមួយនេះផងខ្ញុំលាអ្នកទាំងពីរត្រឹមនឹងសិនហើយពុកវាពុកវាពុកវាកូននឹងពេលនេះម៉ែយល់ច្បាស់ហើយម៉ែនឹងមិនពង្រីសម្រាមជារៀងរហូត
ហើយយើងនាំគ្នាឧទ្ទិសកុសលផលបុណ្យដល់ខ្មោចពុកឯងដើម្បីឲ្យគាត់បានរួចរំដោះផុតទុកមួយនេះផងចុះតើយើងទៅផ្ទះយើងវិញបាទម៉ែចាប់ពីពេលនោះមកមិញសយតែងតែនាំអ្នកភូមិក្បែរផ្ទះចូលរួមសម្អាតភូមិក៏ដូចជាទីសាធារណៈពេលឃើញសម្រាមតាមប្រេងឬតាមទីសាធារណៈគាត់តែងតែចុះរើសទៅរៀបចំទុកដាក់ក្នុងធុងសម្រាម រៀងរាល់ថ្ងៃសិលគាត់បាននាំកូនប្រុសរបស់គាត់យកចង្ហាន់ទៅវត្តដើម្បីឧទ្ទិសកុសលផលបុណ្យឲ្យប្តីគាត់សូមឲ្យប្តីគាត់បានរួចរំដោះទុកផងទាំងឡាយទាំងពួងនិងបានយោនយកកំណើតនៅទីឋានដ៏សមគួរ